ជនសង្ស័យម្នាក់ត្រូវតុលាការករណីឆបោកតាមទូរស័ព្ទអះអាងថាខ្លួនជាបុគ្លិកធនាគារអេស៊ីលីដាហើយលួចដកលុយយកប្រាក់ចំនួន7,200ដុល្លារអាមេរិករបស់ជនរងគ្រោះបាទហើយរឿងហេតុខាងលើនឹងគឺកើតមាននៅឯរាជធានីភ្នំពេញ បាទដោយជនសង្ស័យម្នាក់ពាក់ព័ន្ធនឹងករណីឆបោកតាមទូរស័ព្ទដែលបានអះអាងតាមទូរស័ព្ទប្រាប់ទៅជនរងគ្រោះថាខ្លួនជាបុគ្គលិកធនាគារអេស៊ីលីដារួចណែនាំឲ្យជនរងគ្រោះបំពេញលក្ខខណ្ឌតាមការណែនាំរបស់ខ្លួនហើយដកយកប្រាក់ចំនួន7,000ដុល្លារអាមេរិកពីក្នុងគណនីធនាគារអេស៊ីលីដារបស់ជនរងគ្រោះត្រូវបានកម្លាំងការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាល នៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបើកធ្វើការស្រាវជ្រាវឃាត់ខ្លួននៅថ្ងៃទី21ខែកុម្ភៈឆ្នាំ2022កម្លាំងជំនាញបានកសាងសំណុំរឿងបញ្ជូនជនសង្ស័យខាងលើទៅសាលាដំបងរាជធានីភ្នំពេញហើយនៅថ្ងៃទី16ខែកុម្ភៈឆ្នាំ2022វេលាម៉ោង16:30 កម្លាំងការិយាល័យនគរបាលព្រហ្មទណ្ឌកម្រិតស្រាលនៃស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញបានធ្វើការស្រាវជ្រាវឃាត់ខ្លួនជនសង្ស័យម្នាក់នៅចំណុចផ្ទះសំណាក់ឌីមូនូរុំផ្លូវលេខ371សង្កាត់បឹងទំពុនពីខណ្ឌមានជ័យរាជធានីភ្នំពេញដោយពាក់ព័ន្ធទៅនឹងករណីឆបោកតាមទូរស័ព្ទដោយអះអាងតាមទូរស័ព្ទប្រាប់ជនរងគ្រោះថាខ្លួនជាបុគ្គលិកធនាគារអេស៊ីលីដា រួចណែនាំឲ្យជនរងគ្រោះបំពេញលក្ខខណ្ឌតាមការណែនាំរបស់ខ្លួនហើយក៏បានដកយកប្រាក់ចំនួន7,200ដុល្លារអាមេរិកពីក្នុងករណីធនាគារអេស៊ីលីដារបស់ជនរងគ្រោះដែលប្រព្រឹត្តទៅនៅរាជធានីភ្នំពេញកាលពីថ្ងៃទី13ខែកញ្ញាឆ្នាំ2021ហើយជនរងគ្រោះគឺជាជនជាតិខ្មែរដែលស្នាក់នៅផ្ទះលេខ7អឺអូ បាទផ្លូវលេខ163ភូមិ2សង្កាត់ផ្សារថ្មី3ខណ្ឌដូនពេញរាជធានីភ្នំពេញដោយមានមុខរបរជានាយកសាលាឯកជនម្នាក់ហើយជនសង្ស័យគឺមានឈ្មោះយ៉តដាណែតហៅអាង៉ែតភេទប្រុសអាយុ35ឆ្នាំដោយមានមុខរបរមិនពិតប្រាកដស្នាក់នៅផ្លូវបេតុងភូមិមាល់សង្កាត់ដង្កោខណ្ឌដង្កោនិងរាជធានីភ្នំពេញ ហើយវត្ថុតាងដែលចាប់យកបាននឹងគឺរួមមានទូរស័ព្ទដៃម៉ាក Samsung 10S ពណ៌ខ្មៅហើយចំណែកបច្ចុប្បន្នកំពុងសមត្ថកិច្ចជំនាញកំពុងកសាងសំណុំរឿងនិងបញ្ជូនជនសង្ស័យខាងលើទៅសាលាដំបងរាជធានីភ្នំពេញដើម្បីចាត់ការបន្តទៅតាមនីតិវិធីច្បាប់ផងដែរបាទនេះគឺជាករណីបុរសម្នាក់ក្លែងបន្លំខ្លួនជាបុគ្គលិកធនាគារអេស៊ីលីដា ហើយឲ្យជនរងគ្រោះនឹងគឺបំពេញតាមលក្ខខណ្ឌរបស់ខ្លួនដែលបានដាក់ឲ្យរួចក៏លួចដកលុយពីគណនីរបស់ជនរងគ្រោះនឹងបាទអស់ចំនួន7,200ដុល្លារបាទអាមេរិកហើយក៏ត្រូវបានជនរងគ្រោះប្តឹងបាទហើយក៏សមត្ថកិច្ចបានធ្វើការឆែកឆេរនិងចុះស្រាវជ្រាវជាបន្ទាន់បាទក៏បានកំណត់មុខសញ្ញារួចចាប់ជនសង្ស័យបាទយក មកផ្ដន់ទៀតទោះទៅតាមច្បាប់ផងដែរបាទសូមបញ្ចប់តែត្រឹមនេះបើមានពាក្យពេចន៍លួសខ្វះខាតត្រង់ណាមិនសមរម្យក៏សូមខន្តីភ័យទោសពីសំណាក់បងប្អូនផងបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ